ព្រោះបងប្រុសចាប់នាឡិកាក្រាស់គប់ ហើយស៊ីយកខាងក្រៅត្រជាក់តែខាងក្នុងម្ដងក្តៅម្ដងត្រជាក់ម្ដងក្តៅម្ដងត្រជាក់ហើយបើកាត់លូកាត់ផ្សែងអីក៏ធំក្លិនចូលដែរអញ្ចឹងត្រូវរើតាប់ឡូលាងសម្អាតផងហើយនឹងមើលបញ្ហាឆ្លងភ្លើងផងវាដោះចេញមកដីច្រើនជាប់តាប់ឡូជាប់អីហ្នឹងប៉ុន្តែដោះលាងពេលឡានអស់ទោសហើយអាបញ្ហាដីហ្នឹងហើយវាធ្វើឲ្យធំក្លិនបើកម៉ាស៊ីនត្រជាក់មកធំក្លិនដីច្រើនមកមិនដែលដោះលាងដោះប្របែកសុំវាទៅលាងហើយនេះបញ្ហាដែលម្ដងក្តៅម្ដងត្រជាក់គឺមើលផ្ទះខ្យល់ហ្នឹងគឺបិទចិត្តហ្មងអញ្ចឹងគឺអត់ត្រជាក់ទេហើយម៉ូទ័រដោះយកមកជួសជុលនេះលាងសម្អាតបិទប៉ុងហើយបិទក្លិនកុំឲ្យចូលក្លិនពីក្រៅលាងសម្អាតឲ្យស្អាតល្អនេះចាប់ចូលវិញហើយរួចរាល់ដើរត្រជាក់អែម។